នារីដែលជាប្រពន្ធចុងល្បីក៏ក្រើកពេញម្ដាយសង្គមបានចេញមុខសុំទោសជាសាធារណៈនិងបានបកស្រាយនៅរឿងរ៉ាវទាំងអស់នេះបានកើតឡើងប្រិមិត្តច្បាស់ជាបានទស្សនារួចមកហើយតាក់ទងនឹងឃ្លីបវីដេអូដែលកំពុងផ្ទុះក៏ក្រើកពេញម្ដាយសង្គម Facebook កាលពីម្សិលមិញនេះដោយស្ត្រីជាប្រពន្ធបានតាមតាន់ប្តីកំពុងដេកជាមួយស្រីនៅផ្ទះសំណាក់រហូតឈានដល់ការប្រើប្រាស់អំពើហិង្សាថែមទៀតផងករណីនេះត្រូវបានមហាជនស្ទើរតែពេញមួយប្រទេសកំពុងផ្ទុះការចែករំលែកវែកញែកបន្ទាប់ពីស្ត្រីជាប្រពន្ធបានប្រើអំពើហិង្សាវាយដំយ៉ាងចាស់ដៃទៅលើស្រីស្នេហ៍របស់ប្តីទាំងអាក្រាតកាយរួចថតបង្ហោះផ្អើលបណ្ដាញសង្គម Facebook ដោយមិនព្រមទុកឲ្យច្បាប់ជាអ្នកដោះស្រាយយ៉ាងណាមិញនាយប់ថ្ងៃទី12កុម្ភៈ2023តាមរយៈកិច្ចសម្ភាសរវាងលោក K01 ជាមួយនឹងនារីដែលត្រូវបានប្រពន្ធតាមតន់ចេញមុខធ្វើការបកស្រាយថាដំបូងឡើយអ្នកទាំងពីរស្គាល់គ្នាតាមរយៈ Facebook ក្រោយមកតាក់ទងគ្នា 3-4 ខែក៏ឈានដល់ការចូលផ្ទះសំណាក់ដោយខាងប្រុសបានលួងលោមថាខ្លួនបានលែងលះជាមួយប្រពន្ធដាច់ស្រេចហើយព្រមទាំងបានសន្យានឹងចូលស្ដីដណ្ដឹងដល់ឪពុកម្ដាយរបស់នាងថែមទៀតផងប្រភពដដែលរូបនេះក៏បានធ្វើការសំពះសំទោសជាសាធារណៈដល់ស្ត្រីដែលជាប្រពន្ធដើមនៅកំហុសដែលបានកើតឡើងមកលើរូបនាងហើយនាងក៏មិនប្តឹងតបតអ្វីដែរចំពោះអំពើហិង្សាដែលគេវាយធ្វើបាបខ្លួនជាចុងក្រោយរូបនាងក៏បានបត់ជើងក្រាបសំពះសុំខមាទោសដល់ម្ដាយរបស់ខ្លួនផងដែរចានៅពេលនេះនារីដែលជាស្រីកំណាន់ត្រូវបានប្រពន្ធដើមតាមតន់វាយធ្វើបាបរាងកាយនោះគឺធ្វើការបកស្រាយហើយដោយសារថាខាងប្តីរបស់ប្រពន្ធដើមគេនោះបានលួងលោមថាគេបានលែងលះជាមួយប្រពន្ធដើមដាច់ស្រេចហើយហើយក៏សន្យាចូលស្ដីដណ្ដឹងនាងដល់ឪពុកម្ដាយថែមទៀតផងទើបនាងសម្រេចចិត្តថាប្រគល់ខ្លួនប្រាណឲ្យបែបនេះប៉ុន្តែរឿងនេះមហាជនមួយចំនួនក៏លើកឡើងមិនពេញចិត្តអ្នកខ្លះទៀតក៏យល់ហេតុផលចោះប្រិយមិត្តទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា